ហើយផែនេះគឺកសាងនៅឆ្នាំ2000ជាមកណាដល់ឆ្នាំ2004គឺចាប់ដល់រហូតបាទហើយដែលលោកគ្រូប្រាប់ថាឧបករណ៍ដែលខ្ពស់ហើយទំនើបនេះគឺតម្លៃ$7 លានកំពុងឈរហ្នឹងណាបាទគ្រឿង$7 លានបាទហើយចាប់លឿនណាអ្នកបញ្ជានៅកម្ពុជាខ្ពស់នោះអ្នកបញ្ជាខាងទីលើខាងលើនោះបាទហើយគេយកកញ្ចាប់ហ្នឹងសម្រាប់ចាប់កុងតឺន័រនេះកុងតឺន័រវិញវាបណ្ដឹងព្រៃកុងតឺន័រខ្លីវាព្រៃហើយវាតម្លាក់ដងចូលទៅដល់កប៉ាល់ហើយវារត់តាមរងវាដើម្បីតម្លាក់ចូលមកក្រោមចាប់កុងតឺន័រហើយឡើងទៅលើវិញហើយចុះមកក្រោមដាក់ឡានកំពុងឈរឡាននៅខាងក្រោមនេះណាបាទហើយកំពុងផែនេះក៏សាងអស់ទាំងបូកទាំងគ្រឿងចាក់ទាំងអី$100 លានណាបាទហើយថ្ងៃនេះកំពុងផែកុងតឺន័របញ្ចេញមួយបាត់ហើយកប៉ាល់កុងតឺន័រនៅសល់តែកប៉ាល់មួយដែលអ្នកទាំងអស់គ្នាកំពុងឃើញគឺកប៉ាល់ដឹកចំណិតដលងមីអញ្ចឹងរៀងហុយហ្នឹងណាបាទចំណិតដលងមីបាទតែនាំដលងមីស្រុកខ្មែរយើងទាំងអស់ចេញតែតាមហ្នឹងហើយមានឃ្លាំង2 3ហ្នឹងសិតតែចំណិតដលងមីក្នុងឃ្លាំងទាំងអស់ដល់ពេលកប៉ាល់គេចូលមកដល់បានគេដឹកចេញទៅតាមកប៉ាល់ហ្នឹងចេញទៅទីផ្សារគោលដៅណាបាទអញ្ចឹងលោកគ្រូប្រាប់ដល់ទូមានសំណួរសំសួរបន្ថែមទៀតមកណាបាទលោកគ្រូសំសួរថាដលងមីហ្នឹងអាចផ្ទុករយៈពេលបានប៉ុន្មានថ្ងៃដែរដលងមីទុករងខែមកណាទុករងខែសម្រាប់តែកប៉ាល់ប្រហែលជា1ខែបានកប៉ាល់ចូលមកយកម្ដងអញ្ចឹងបានតែយើងប្រមូលតាំងពីភាគអេសានភាគយកភាគអីមកទាំងអស់បញ្ចូលនៅកន្លែងហ្នឹងហើយបានប្រហែលជា1ខែកប៉ាល់ចូលមកម្ដងបាន10000តោនគេនាំចេញតែម្ដងហ្នឹងបាទកប៉ាល់ហ្នឹងពេលគាត់ដឹកចេញពីយើងទៅទីផ្សារគោលដៅនេះតាមរយៈពេលប្រហែលទីផ្សារគោលដៅរបស់ដលងមីនេះយើងអាចបាននាំទៅអឺរ៉ុបឬទៅអាមេរិកទេអញ្ចឹងយើងនាំទៅប្រទេសចិនចំណាយពេលប្រហែលជា4ថ្ងៃយើងទៅដល់ប្រទេសចិនណាបាទតែបើតាមរបៀប20ឆ្នាំ4ថ្ងៃបាទលោកគ្រូសំសួរថាពេលកប៉ាល់មកចតនៅយើងអញ្ចឹងចតហើយពេលតម្លាក់អីវ៉ាន់ហើយទៅវិញឬក៏នៅនឹងសិនកប៉ាល់មិនអាចរងចាំបានទេបើចង់រងចាំតើរងចាំនៅពងសរោព្រោះកាលណាចតនៅទីនេះគ្រាន់តែកប៉ាល់ប៉ុណ្ណឹងមួយតម្លៃដែលចតបាទគេគិតទៅតាមម៉ោងហើយបើសិនជាគាត់ចតត្រឹមតែ10ម៉ោងទេតម្លៃវាប្រហែលជា$50000ទៅ$80000ដែលចំណាយឲ្យផែជាងបើសិនជាគាត់ចង់ចតទៀតបានតែគិតលុយទៀតណាបាទចង់ចតប្រហែលថ្ងៃក៏បានប៉ុន្តែគេមិនតម្រូវឲ្យទេព្រោះខែវាសម្រាប់កប៉ាល់ផ្សេងៗចូលចតដែរបើគាត់ទុកនៅហ្នឹងអត់បានទេអញ្ចឹងក៏តម្រូវថាបើសិនគាត់អស់តំណែងហើយកប៉ាល់គាត់ខូចចេញអត់រួចអញ្ចឹងកប៉ាល់កំពុងថែនៅរកវិធានការណាអូកប៉ាល់គាត់ទៅដាក់នៅកណ្ដាលនៅពងសរោសិនដើម្បីទុកចំណតនេះឲ្យកប៉ាល់គេផ្សេងចូលណាបាទលោកគ្រូសុំសួរថាពេលគេមកយកអីវ៉ាន់ពីយើងអញ្ចឹងយើងគេប្រើគ្រឿងរបស់គេឬក៏យករបស់យើងធ្វើពេលដែលកប៉ាល់កុងតឺន័រលោកគ្រូឧទាហរណ៍កប៉ាល់កុងតឺន័រណាចូលមកដល់គឺមិនអាចប្រើគ្រឿងចាក់របស់អ្នកផ្សេងបានទេគឺទៅតែប្រើគ្រឿងចាក់របស់កំពង់ផែណាតែប្រើគ្រឿងចាក់របស់កំពង់ផែប៉ុន្តែនៅពេលដែលកំពង់ផែលើកតំណែងដាក់នៅលើគែមផែបើសិនជាគេមានក្រុមហ៊ុនដឹកជញ្ជូនណាគេមកដឹកបំបានដោយសូលងួនឬតេងឡាយគេចូលមកដល់នៅកន្លែងនេះដើម្បីយកតំណែងអញ្ចឹងអាចយកបានមិនចាំបាច់ជួលទីលានកំពង់ផែទេណាបាទតែបើតាក់ទងជាមួយការលើកដាក់ចេញពីកប៉ាល់ត្រូវតែប្រើរបស់កំពង់ផែបាទការតតមានឡានមកគេមកដឹកបើសិនជាចង់ដឹកគេលើកដាក់គែមហ្នឹងបើសិនជាមានឡានគេមកដឹកគេអាចយកចេញបានណាអាចយកចេញបានតែបើអត់មានទេមានឡានផែទៀតសម្រាប់ដឹកយកទៅដាក់នៅទីលានណាដឹកយកដាក់ទីលានហ្នឹងហើយដឹកយកដាក់ទីលានគឺយើងគិតឆាចលុយឡានផែហ្នឹងតែដាក់នៅទីលានគឺយើងអត់តន់យកលុយភ្លាមទេយើង free ឲ្យមកទឹកសិនតែបើមកទឹកហើយនៅតែអត់មកយកទៀតយើងចាប់បានឆាចលុយជួលទីលានយើងដាក់លើសម្លេងហ្នឹងដូចអ្នកនរគ្នាឃើញសិតតែកុងតឺន័រដែលដាក់លើទីលានឃើញទេអាហ្នឹងគេ free ឲ្យមកទឹកក្រោយអត់មកយកគឺឆាចលុយណាឆាចលុយគុំតាមហ្នឹងលោកគ្រូកុងតឺន័រឡានសម្រាប់ដឹកកុងតឺន័រហើយនឹងឡានសម្រាប់ដឹកទំនិញរាយមានប្រហែលជា40គ្រឿងទៅ50គ្រឿងសម្រាប់កំពង់ផែណាហើយសម្រាប់ចាប់កុងតឺន័រអ្នកនរគ្នាឃើញប្រដាប់ចាប់នោះអាក្រហមតូចៗណាឃើញទេអត់ចាំបាច់ប្រើឡានស្ទូចទេគឺចាប់យកហ្មងចាប់ក្រឹបបាទអាហ្នឹងវាមានកន្លះវាដាក់ទៅចូលងាំជាប់ហ្មងហើយដល់ពេលដាក់លើឡានហើយគេចុចបញ្ជាប៊ូតុងវាទៅអាកន្លះនោះវាដកចេញវិញមកអាចជាប់លើឡានហ្នឹងបាទណាបាទអត់ឆ្លោយយើងមើលទៅដូចស្រូបចឹងឃើញទេតែប៉ុន្តែវាមានអាចង្អុយគឺអាស្អីនោះអាចំនួនវានោះ
អាចចំនួនវាហ្នឹងបាទអាហ្នឹងគេចេញអូតូមកបើមិនវាចូលទៅដល់កន្លែងកន្លះឡានហ្នឹងហើយគេជិះវាជួននៅហ្នឹងបងហើយពេលដល់ឡានហើយគេជិះវិជាវាដកវិញមកអាហ្នឹងគឺតំបន់អាហ្នឹងឯណាបាទតែបើសិនកុងតឺន័រវាមាន30តោន40តោនមាន50តោនទៅតាមប្រភេទកុងតឺន័រគេបាទលោកគ្រូសម្ភារៈទំនើបហ្នឹងភាគច្រើននាំចូលមកពីប្រទេសណាសម្ភារៈទំនើបវាភាគច្រើននាំមកពីតំបន់អឺរ៉ុបមកពីអាមេរិកមកពីអីណាហើយតាមកុងតឺន័រនេះភាគច្រើនឡានរបស់អាមេរិកឡានរបស់ជប៉ុនឡានរបស់អីនេះចូលតាមកុងតឺន័រហ្នឹងមកចូលបាទលោកគ្រូពេលដំឡើងគ្រឿងមួយហ្នឹងត្រូវការរយៈពេលប្រហែលដែរឡើងគ្រឿងគេដំឡើងគ្រឿងចាក់សម្រាប់ដំឡើងគ្រឿងចាក់នេះយើងទិញមកដំឡើងប្រហែលជាមួយខែយើងដំឡើងបានណាដោយអង្គសញ្ញារបស់ជប៉ុនមកដំឡើងគ្រូកុងតឺន័រហ្នឹងភាគច្រើនស្តុកអីវ៉ាន់វាបានកុងតឺន័រដែលយើងឃើញហ្នឹងយើងចែកចេញជា3ប្រភេទកុងតឺន័រមួយជាប្រភេទដែលបម្រើឲ្យវិស័យបៃតនភ័ណ្ឌជាងនៅក្នុងមានកៅអៅមានម៉ាស៊ីនមានអីផ្សេងនៅក្នុងហ្នឹងមួយទៀតគឺជាប្រភេទកុងតឺន័រដែលបម្រើឲ្យគ្រឿងអចលនទ្រព្យអញ្ចឹងអាចមានឥដ្ឋការ៉ូអាចមានសម្ភារៈតុបតែងផ្ទះមានពូភ្លើងមានអីផ្សេងហើយមួយចំនួនទៀតតាក់ទងជាមួយកសិកម្មអាចមានម៉ាស៊ីនគ្រឿងយន្តអីផ្សេងណានៅក្នុងហ្នឹងបើយើងចែកជា3ប្រភេទធំៗហ្នឹងបាទលោកគ្រូកុងតឺន័រហ្នឹងភាគច្រើនដាក់អាចស្តុកអីបានប្រហែលប្រហែលគីឡូដែរបាទអានេះគេគិតជាតោនណាគិតជាតោនបាទតោនវាអាចមាន10តោនមាន20តោន30តោនឬ40តោនបាទបងប្អូនផ្សេងទៀតមានសំណួរអីទេអាចសួរមកបានណាបើសិនគេដាក់ប៉ាណាម៉ាកប៉ាល់របស់ប៉ាណាម៉ាអញ្ចឹងណាតែឈ្មោះរបស់គេ Unison ណាបាទអាហ្នឹងឈ្មោះរបស់កប៉ាល់គេហ្នឹងឈ្មោះកប៉ាល់គេប៉ុន្តែមិនក៏ឃើញដាក់ទង់ជាតិរបស់ប្រទេសកម្ពុជាយើងកាលណាកប៉ាល់បើកចូលប្រទេសណាត្រូវដាក់ទង់ជាតិហ្នឹងអញ្ចឹងបើកប្រទេសណាបើសិនជាអត់ប្រហូតទង់ជាតិខ្មែរគេបើកចូលទេណាបាទទង់ជាតិប្រទេសហ្នឹងបាទ